ជាស្ដែងថាវិការសម្រាប់សាងសង់អគារមជ្ឈមណ្ឌលកុមារកំព្រាសម្រាប់
ជាព្រះរាជដំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រកម្ពុជាការពីថ្ងៃទី14ខែមិថុនាឆ្នាំ2013នៅទីក្រុងប៉ារីសកន្លងទៅនេះដោយមានអាដាមអែកអគ្គរដ្ឋទូតកម្ពុជាអ៊ុតកឹមអនជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះករុណាជាអម្ចាស់ជីវលើត្បូងបានសពរាជហឫទ័យថ្លែងអំណរគុណចំពោះលោកស្រីប្រធានអង្គ